លោកប៉ាងលីដាដឹកនាំក្រុមការងារផ្ទាល់ចុះរៀបចំឈូឆាយបូមសម្អាតដីតាមបណ្ដោយផ្លូវវិញស្រីងដល់រង្វង់មូលចំចៅកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិលោកប៉ាងលីដាដឹកនាំក្រុមការងារផ្ទាល់ចុះរៀបចំឈូឆាយបូមសម្អាតដីតាមបណ្ដោយផ្លូវវិញស្រីងដល់រង្វង់មូលចំចៅ ដោយមានការយកចិត្តទុកដាក់នឹងចង្អុលបង្ហាញពីអាយដាមគុំស្រីងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកហែមដារិនអភិបាលខណ្ឌពោធិ៍សែនជ័យកាលពីថ្ងៃទី6ខែមករាឆ្នាំ2022ដឹកនាំផ្ទាល់ដោយលោកប៉ាងលីដាអភិបាលរងខណ្ឌចុះរៀបចំឈូឆាយនិងលាងសម្អាតផ្លូវវិញស្រីងដោយរួមសហការជាមួយរថយន្តបូមដីសាលាក្រុងធ្វើការឈូឆាយនិងបូមសម្អាតដីនៅតាមបណ្ដោយផ្លូវចំចៅ ផ្លូវវិញស្រីងចាប់ពីព្រំប្រទល់ខណ្ឌសែនសុងរហូតដល់រង្វង់មូលចំចៅដោយមានការចូលរួមសហការជាមួយក្រុមការងារខណ្ឌពោធិ៍សែនជ័យលោកប៉ាងលីដាបានបញ្ជាក់បន្ថែមប្រាប់អ្នកសារព័ត៌មានដែរថាដោយការប្រើប្រាស់សម្ភារៈរួមមានរថយន្តបំដីសាលាក្រុងមួយគ្រឿងរថយន្តបាញ់ទឹកសាលាខណ្ឌមួយគ្រឿងបើទោះបីជាលោកត្រូវប្រឈមមុខនឹងការលំបាកនានាក្នុងការបំពេញភារកិច្ចក៏ដោយលោកប៉ាងលីដាហ៊ានថាហ៊ានធ្វើនិងហ៊ានទទួលខុសត្រូវ
ជំរុញឲ្យមន្ត្រីទាំងអស់បន្តប្រឹងប្រែងបំពេញការងាររបស់ខ្លួនឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់បំពេញតួនាទីខ្លួនជាមន្ត្រីល្អដើម្បីបម្រើផលប្រយោជន៍ប្រជាពលរដ្ឋស្របតាមគោលនយោបាយធនធានមនុស្ស ក្នុងរដ្ឋបាលសាធារណៈលោកប៉ាលីដាបានបញ្ជាក់បន្ថែមទៀតថាក្នុងការចូលរៀបចំសណ្ដាប់ធ្នាប់ធ្វើការជួឆាយនិងបូមសម្អាតដីតាមបណ្ដោយផ្លូវចំចៅផ្លូវវិញស្រីចាប់ពីព្រំប្រទល់ខណ្ឌសែនសុងរហូតដល់រវងមូលចំចៅដើម្បីឲ្យមានសុភ័ណភាពល្អអាស្រ័យដោយមានការចូលរួមសហការពីប្រជាពលរដ្ឋផងដែរទើបមានប្រសិទ្ធភាពល្អប្រសើរឡើងនៅក្នុងនោះដែរលោកប៉ាលីដាបានក្រើនរំលឹកដល់បងប្អូនប្រជាពលរដ្ឋ សូមបន្តចូលរួមអនុវត្តវិធានការរបស់ក្រសួងសុខាភិបាលនិងចូលរួមគោរពតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបីកុំបីកាពីសូមប្រិយមិត្តទស្សនាសកម្មភាពក្នុងការជួឆាយអនាម័យនិងបោះសម្អាតដីនៅតាមបណ្ដោយផ្លូវក្នុងមូលដ្ឋានដូចតទៅ កម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិធឺម៉េរីកផ្លាសជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ហ្វេដងមុខគូណាជំនួយខួរក្បាលបំបាត់ស្ត្រេសពេញលក់ស្ងប់ស្រួលល្អស្ពែរម៉ូសម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដងបាន នឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត